សម្រាប់លេង5តក102គ្រាប់និង5តក104គ្រាប់បងប្អូនទាំងអស់គ្នាណាតែចង់វាគឺដំណើរការចង់និយាយថាតែផ្នែកសាប់វាម្ដងនេះដកដូចមកដាក់ចូលផ្នែកសាប់នោះបាទជ្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះគឺយើងចេញទៅបានពីរដើមទៀតបងប្អូនទាំងអស់គ្នាតើតើជាមួយនឹងប្រភេទអំភ្លីការ៉ាអូខេលក្ខណៈគ្រួសារក៏បានអាជីវកម្មក៏បានជាមួយជាប្រភេទអំភ្លីសាប់ដាច់សង់ដាច់សម្រាប់លេងគីឡូ5ទឹកវាមានពីរតម្លៃបងប្អូនតើតើជាមួយនឹងប្រភេទនេះមានទាំងតម្លៃសម្រាប់លេង5តក102គ្រាប់និង5តក104គ្រាប់បងប្អូនទាំងអស់គ្នាណាតើតើជាមួយនឹងប្រភេទអំភ្លីនេះបងប្អូនទាំងអស់គ្នាតើតើសម្រាប់ប្រភេទនេះគឺជាប្រភេទអំភ្លីសាប់ដាច់សង់ដាច់ផ្នែកសាប់ផ្សេងផ្នែកបបាស់ផ្សេងបងប្អូនយើងអូផ្នែកសំឡេងជាងផ្សេងផ្នែកបបាស់ផ្សេងបងប្អូនយើងទាំងអស់គ្នាតើតើជាមួយអំភ្លីនេះមាន Bluetooth Echo Reverb នៅលើនឹងមួយស្អាតតែម្ដងបងប្អូនទាំងអស់គ្នាហើយតើតើជាមួយនេះបងណានេះ volume 2នេះគឺជា volume ផ្នែកបបាស់សុតបងប្អូនណាវាចេញពីច្រកចេញពីច្រកផ្នែកសងខាងពីរនេះគឺជាផ្នែកបុកបាសផ្នែកពីរចំកណ្ដាលនេះគឺជាផ្នែកសំឡេងច្រៀងបងប្អូនហើយមានមីក្រូនៅលើរូបដើមទៅមីក្រូហ្វូនគឺមីក្រូហ្វូនដែកសុតបងប្អូនណាបងជាផ្នែកបំពូវាចេញមកតងជាមួយមីក្រូហ្វូនតងមីក្រូហ្វូនគឺមីក្រូហ្វូនដៃសុតលើដល់ក្រោមបងប្អូនបន្ថែមបន្ថយសលេងស្រូបតិចស្រូបខ្លាំងលើនឹងក៏បានស៊ីតប្រេកង់ដូរប្រេកង់ដើម្បីតម្រូវជាមួយបាស Bluetooth ផ្សេងទៀតក៏បានដែរតងជាមួយនឹងប្រភេទក្បាលមីក្រូហ្នឹងបងប្អូនយើងអស់គ្នាណាទៅគឺមានមួយស្អាតហើយតាក់ទងមីក្រូហ្វូនបងប្អូនគាត់ទៅដាក់ថ្មលើក្បាលមីក្រូហ្វូនណាតាក់ទងមីក្រូហ្វូនបងប្អូនគាត់ទៅដាក់ថ្មលើក្បាលមីក្រូហ្វូនគឺបងប្អូនអាចប្រើបានហ្មងមិនពិបាកបងប្អូនដោតគឺតង់ថ្ងៃថ្ងៃទេបងប្អូនមានអស់គ្នាណានឹងតាក់ទងមីក្រូហ្វូនហើយប្រភេទអំភ្លីនេះសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងការប្រើមិនថាជាលក្ខណៈគ្រួសារឬក៏លក្ខណៈអាជីវកម្មគឺបងប្អូនអាចយកទៅប្រើបានសម្រាប់ប្រភេទនេះគឺភ្ញៀវកំងយកជាប្រភេទសម្រាប់លេង5តក104គ្រាប់បងប្អូនអរគុណតាក់ទងជាមួយនឹងប្រភេទនេះទៅគឺស្អាតខ្លាំងមែនទែនតែផ្នែកសាប់វាម្ដងនេះដកដូចមកដាក់ចូលផ្នែកសាប់នោះអូនេះគឺ volume ផ្នែកសាប់វាគឺ volume ផ្សេងគ្នា